ទាំងអស់គ្នាថ្ងៃនេះខ្ញុំមកបំពងសាច់ជ្រូកបីជាន់ញ៉ាំជាមួយទឹកត្រីជូរហិលណាហើយនេះគឺជ្រូកស្រែយើងសាច់ល្អមែនទែនហើយសម្រាប់បន្លែគាត់ជាមួយគឺមានដូចជាត្រសក់ការ៉ុតសាឡាត់ជីគ្រប់មុខហើយគ្រឿងផ្សំមានដូចជាមានអំបិលទឹកត្រីខ្ទឹមសម្ទេសស្ករសនិងក្រូចឆ្មាតោះឥឡូវយើងចាប់ផ្ដើមធ្វើលាងកោសសម្អាតជាមួយនឹងអំបិលកោសលើស្បែកនេះស្បែកជ្រូកយើងលាងកោសមួយអំបិលស្អាតហើយយើងលាងជម្រះហើយតបមកខ្ញុំនឹងទៅកាត់ភ្លើងដាំទឹកដើម្បីស្ងោរស្ងោរឲ្យបានបំពងឥឡូវនេះខ្ញុំលាងបន្លែឥឡូវនេះទឹកយើងដាំពុះហើយអញ្ចឹងយើងយកសាច់ជ្រូកទៅស្ងោរបានហើយហើយទឹកពុះហើយអញ្ចឹងយើងបង់អំបិលដើម្បីឲ្យសាច់កុំឲ្យសាច់បែកកុំឲ្យនិយាយទៅឲ្យសាច់នោះស្វិតងាយស្រួលបំពងឥឡូវនេះសាច់យើងស្ងោរគឺឆ្អិនល្មមហើយអញ្ចឹងខ្ញុំទៅស្រង់ឡើងទុកឲ្យត្រជាក់សិនណាឥឡូវយើងជ្រែកសាច់យើងជ្រែកឲ្យតូចហើយបន្ទាប់មកយើងប្រឡាក់អំបិលហើយនឹងទឹកស្អាតម្ដងទៀតបន្ទាប់មកបំពងបាល់រយចោលប្រឡាក់ម្ដងទៀតឥឡូវយើងដាក់ទឹកស្អាតចូលបន្តិចបន្តិចណាយើងប្រឡាក់អំបិលអីរួចហើយអញ្ចឹងយើងយកដាក់ឆ្នាំងខ្លាញ់ចាក់ខ្លាញ់ពងហ្មងណាឥឡូវនេះខ្លាញ់ក្តៅហើយអញ្ចឹងយើងដាក់សាច់ជ្រូកស្ងោរយើងបំពងHuh?
là dân bọc tâm nâng mặt tê là ở đây chẳng dân đạm bỏ đó tỏ máu đã có xó thôi má tất cả yêu à lời đi tập tay bọc dương bán rượu cho lấy đi ôi cái nó đó lấy không khấn hai chục ngàn món á lời dương thanh tập đại bên này á ô tràn tị chú ăn thơm ngang mong vậy ta lụa ta trái ngang bát đây tâm rộm bán sạch chụp bay tròn bóng xôi xôi chết đằng ngang phần này nếu sạch chụp bóng phong sạch chụp bay tròn như bóng cho ăn này bạn trui món á dân cặp đã chan rồi rồi đấy, lần lần ngồi cười trăng nha, mà này từng ngóc nhem nhem cho mùi khi nhom, ទស្សនាវីដេអូរបស់ខ្ញុំហើយសូមជួយចុច Subscribe មួយផងណាអរគុណបាយបាយ